Hello everyone ស្វាគមន៍មកកាន់សាមញ្ញភាពជាថ្មីម្ដងទៀត Welcome back to Simplicity ដែលថ្ងៃនេះគឺជាថ្ងៃទី31របស់យើងហើយនៃវិញ្ញាសាភាសាអង់គ្លេសសម្រាប់ត្រៀមប្រឡងគ្រូហើយទាំងអស់គ្នាដែលអត់ត្រៀមប្រឡងគ្រូក៏អាចមើលបានដែរភាសាទម្រង់លំហាត់បែបហ្នឹងគឺយើងអាសាឃើញនៅក្នុងវិញ្ញាសាប្រឡងបច្ចេកនេះដូចគ្នាអញ្ចឹងតោះកុំឲ្យខាតពេលយើងច្រើនយើងតមកវិញ្ញាសារបស់យើងតពីម្សិលមិញមកសូមយើងចាប់ត្រឹម150លើចូលតមក151នឹងមើលតនេះគេថាមិនដែរគេនិយាយថា I wish I blah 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 the answer to that student's question yesterday មានន័យថាខ្ញុំប្រាថ្នាថាខ្ញុំចម្លើយចំពោះសំណួររបស់កូនសិស្សកាលពីម្សិលមិញនេះគាត់ប្រាថ្នាថាគាត់ចេះឬក៏ដឹងចម្លើយនឹងអញ្ចឹងនេះល្មមនេះយើងចាប់អារម្មណ៍មើលទៅលើរឿងពីរទាំងនេះគឺមើលទៅលើពី I wish ហើយទី2គឺ yesterday I wish តែកាលណាមានពាក្យ I wish គឺបង្ហាញពីអីគេបង្ហាញពីបំណងប្រាថ្នាបាទនេះបំណងប្រាថ្នាហើយឃើញពាក្យ yesterday ដែលវាគឺជា time expression ឃ្លាបញ្ជាក់ពីពេលវេលាគឺបង្ហាញពីអតីតកាលអញ្ចឹងបានថាម៉េចគឺវាបង្ហាញពី past wishes បំណងប្រាថ្នាក្នុងអតីតកាលអញ្ចឹងបើរឿងនឹងកន្លងហួសហើយយើងប៉ងចង់ឲ្យវាកើតឡើងណាក្នុងភាសាអង់គ្លេសគឺនៅពីក្រោយ I wish ហ្នឹងគេត្រូវការ past perfect ដែលមានទម្រង់ had plus ជាមួយនឹង verb 3ទាំងអស់គ្នាចាំចឹងហ្មងចាស់មិនឲ្យតែយើងនិយាយពីបំណងប្រាថ្នាយើងចំពោះរឿងដែលកន្លងហួសដែល it happened in the past នេះគឺយើងប្រើ had បូកជាមួយនឹង verb 3គឺយើងនិយាយចឹងចំណាំចឹងមកយើងបានយើងដឹងចម្លើយយើងចាំមើលតោះអាណាដែលមានទម្រង់ had plus verb 3នៅក្នុងចំណោមចម្លើយទាំង4នេះចឹងមួយណាចម្លើយ C ចូលទម្រង់ had plus ជាមួយនឹង verb 3ន័យថា I wish I had known the answer ខ្ញុំប្រាថ្នាថាខ្ញុំចេះចម្លើយនឹងដើម្បីឆ្លើយជាមួយនឹងសំណួររបស់កូនសិស្សកាលពីម្សិលមិញប៉ុន្តែវាគ្រាន់តែជា wish បំណងប្រាថ្នាទេសួរថាការពិតមានចឹងអត់ចឹងទេចឹងវា unreal វាអត់ពិតទេម្សិលមិញគាត់អត់ដឹងចម្លើយនឹងចឹងឯងទាំងអស់គ្នាវាជាប្រភេទទម្រង់ hypothetical រឿងអត់ពិតជា imagination ឬក៏ regret ការស្ដាយក្រោយតោះចូលបន្តទៀតលំហាត់ទី152គេនិយាយថា the students will stand up and greet the teacher សិស្សានុសិស្សនឹងក្រោកឈរហើយគេហើយស្វាគមន៍លោកគ្រូឬក៏អ្នកគ្រូ as soon as នៅពេលដែល she blah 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 the room នេះនៅពេលដែលគាត់អញ្ជើញចូលមកក្នុងថ្នាក់ពេលគេចង់មានន័យចឹងលំហាត់នេះជាទម្រង់បែប future ទាំងអស់គ្នាដោយសារយើងឃើញពី will stand up ទម្រង់បែបអនាគតណាក៏ប៉ុន្តែបើទោះបីវាគឺជា future អនាគតក៏ដោយឲ្យតែយើងឃើញនេះឃើញ as soon as ឬក៏មិនឃើញ when ឃើញទៀតឃើញ until ជួនកាលយើងអាចឃើញពាក្យ after អត់ទៅឃើញពាក្យទាំងអស់ហ្នឹងទោះបីវាគឺជាទម្រង់បែប future ក៏ដោយក៏យើងត្រូវការបូកជាមួយនឹង present simple ប្រើជាមួយនឹងបច្ចុប្បន្នកាលធម្មតាដែលគេប្រើហ្នឹងគឺវាជាអនាគតទេប៉ុន្តែយើងប្រើវាបែបហ្នឹងគឺដោយសារតែវត្តមាននៃពាក្យមួយក្រុមនេះទាំងអស់គ្នាមិនទៅជា present simple ជាទម្រង់ subject plus ជាមួយនឹង verb 1អញ្ចឹងនៃ subject យើងបាត់អីចឹងយើងបាត់ verb 1រមើលខ្លះណាស់ដែលមាន verb 1 enter មាន s អត់ s គឺជា verb 1អាចត្រូវ entered ថែម ed ខ្លះដូចជា verb 2យើងអត់យកទេទាំងអស់គ្នា will ជាទម្រង់បែបអនាគតដោយសារជាប់ពាក្យ will យើងអត់យកទេ enters មាន s អត់ s គឺជា verb 1ចុះចម្លើយយើងអាចត្រូវមាន2មាន a ហើយនិង d ត្រូវទេចឹងធ្វើមកទៀតកលេសទៅមើល subject ប្រធាន she ប៉ះជាមួយ he she it ជាបរិបទទី3អាចវចនៈឬក៏ third person singular យើងត្រូវការ time s បើអញ្ចឹងចម្លើយយើងគឺ d ដោយសារវាមាន time s ចាំបញ្ជាក់ឲ្យតែឃើញនេះឃើញ as soon as ឃើញ when ឃើញ until ឃើញ after នាំគ្នាយក subject plus ជាមួយនឹង verb 1មកទោះបីវាជាអនាគតក៏ដោយអញ្ចឹងបានន័យថាម៉េចសិស្សានុសិស្សនឹងក្រោកឈរហើយស្វាគមន៍អ្នកគ្រូនៅពេលដែលគាត់
entered ចូលមកក្នុងបន្ទប់តោះកន្លែងតមកលំហាត់ទី153របស់យើងបន្តទៀតគឺថាមិនដែរគឺថា it was អូខេ it was a boring lecture វាគឺជាការបង្រៀនមួយដែលគួរឲ្យធុញ that ទើបបានជា half of the class មានថាសិស្សកន្លះថ្នាក់ពាក្យ half មានថាម៉េច half មួយពាក្យពីរឬក៏កន្លះមានន័យថាសិស្សកន្លះថ្នាក់ fell asleep ងុយដេកឬក៏ងុយគេងចឹងទៅបងប្អូនប្រហែលនេះយើងចាប់អារម្មណ៍ឃើញអីបងប្អូននេះគឺយើងចាប់អារម្មណ៍ឃើញ that ធ្វើយើងនឹកឃើញដល់ទម្រង់វេយ្យាករណ៍ពីរយើងមាន so that ហើយនឹង such that ហើយពីរនឹងបកប្រែមិនខុសគ្នាទេខ្លាំងណាស់ទើបបានជាតែមិន so beautiful that ស្រស់ស្អាតខ្លាំងណាស់ទើបបានជា everyone has a crush on her ទើបបានតែគ្រប់គ្នាលួចស្រឡាញ់នាងចឹងទៅហើយ such យ៉ាងណា such a beautiful day that everyone comes outside ថ្ងៃនឹងស្រស់បំព្រងបានគ្រប់គ្នាចេញមកខាងក្រៅអញ្ចឹងគឺបែបនោះបងប្អូនតែលក្ខណៈពិសេសដែលធ្វើឲ្យយើងនេះនោះគឺឲ្យតែឃើញ so that ឬក៏ such that គឺមិនដែរនេះ so យើងប្រើវាជាមួយនឹងគុណនាមឬមួយក៏គុណកិរិយាឬក៏យើងហៅថាជាកិរិយាសព្ទកិរិយាពិសេសតែ such វា focuses on noun ផ្ដោតទៅលើនាមតើតើមាននាមបានយើងប្រើពាក្យ such ទីហោថាម៉េច such a beautiful day ថ្ងៃដ៏ស្រស់ស្អាតឬក៏មិន such an amazing book សៀវភៅដ៏អស្ចារ្យមួយហ្នឹងទៅឃើញតើនេះ day noun ពាក្យ book noun ចឹងហើយបានយើងប្រើពាក្យ such តែបើមានតែគុណនាមឬមួយក៏គុណកិរិយានាំគ្នាប្រើពាក្យ so មកចឹងតោះចង់ចំណាយយើងរើសគឺមានតែពីរទេ so ឬក៏ such បើអញ្ចឹង verb យើងអត់យក to ក៏យើងអត់យកដែរចឹងតើយើងសល់ពីរយក so ឬមួយក៏ such មើលទាំងអស់គ្នានេះ boring lecture តើនេះពាក្យ lecture ការបង្រៀនតែអានឹងពាក់ព័ន្ធនឹងយើងប្រើពេលនៅសាកលណា lecture ការបង្រៀនគឺជា noun អញ្ចឹងយើងឃើញវត្តមាន noun ហើយបើមាន noun យើងប្រើ so ឬមួយក៏ such yes យើងប្រើ such so យើងប្រើជាមួយនឹងគុណនាមទេនេះប្រើជាមួយនឹងពាក្យ boring តែដោយសារយើងមានអីគេយើងមាននាមហើយអញ្ចឹងបើមាននាមគឺយើងប្រើពាក្យ such តែពិតយើងត្រូវការ clear នាមរបស់នេះ noun phrase នេះកន្លែង boring lecture ហ្នឹងគឺថ្នាក់ពាក្យវាគឺជាទម្រង់វាគឺជា noun phrase ដោយសារអីមាននាមមានគុណនាមដែល modify a noun ហើយនេះមាន determiner ដែល modify a noun ទាំងអស់ហ្នឹងคล้ายទៅជា clear name noun phrase តែបើសរុបទៅគឺវានៅតែជានាមចូលលំហាត់ទី154យើងវិញតោះគេថាមិនដែរ neither ឬក៏អានថា neither the students nor the teacher យើងប្រែថាអីគេទាំងគ្រូទាំងសិស្សមិនប្រកបពាក្យ not ហ្នឹងនេះដោយសារតែពាក្យ neither ហ្នឹងគឺវាមាន negative meaning ប្រកបនៃពាក្យ not ហ្នឹងទាំងសិស្សទាំងគ្រូមិនអីតោះ aware of ពាក្យ aware of មានន័យថាដឹងនោះនេះ the holiday tomorrow ថ្ងៃឈប់សម្រាកនៅថ្ងៃស្អែកនេះលំនេះយើងចាប់អារម្មណ៍ឃើញអីនោះនេះគឺយើងឃើញពាក្យ neither nor វាជាពពួក correlative conjunction មានន័យជាពពួកឈ្នាប់ដែលមកជាគូអញ្ចឹងតែកាលណាឃើញ neither គឺដឹងតែមាន nor ឬក៏មិនបើយើងឃើញ either ឬក៏ either ដឹងតែមាន or អាហ្នឹងគេឲ្យឈ្មោះថាជា correlative conjunction ចឹងជឿប្រាប់តោះនេះឲ្យតែឃើញ either or ឬក៏ neither nor ប្រធានដែលយើងត្រូវយកគឺយើងយកតាមប្រធានទី2មើលតោះនេះ the students គឺជា subject 1ហើយ the teacher គឺជា subject 2ចឹងយើងអត់យកតាមអ្នកទី1ទេគឺយើងយកតាម subject ទី2ដែលនៅជាប់ជាមួយនឹងពាក្យ nor បាទនេះយើងរើសហើយយើងដឹងហើយថាវាគឺជាទម្រង់ subject verb agreement រកប្រធានឃើញស្មើនឹងរកគេឃើញរកកិច្ចសព្ទដែលវាបាត់ឃើញ
មក the teacher អត់មាន time as អញ្ចឹងបានន័យថាម៉េចយើងអាចតាំងបានថាស្មើនឹង he ឬមួយក៏ she គាត់អញ្ចឹងយកចម្លើយមួយណា he is អូខេត្រូវ he are អត់ត្រូវទេ he have no he យើងប្រើជាមួយ has he were អត់ទេ he គេប្រើជាមួយអី he was អញ្ចឹងសរុបមកចម្លើយយើងសល់តែមួយទេគឺ A អញ្ចឹងតោះសាកប្រែមើលគេថាម៉េចគេថា neither the students ទាំងសិស្ស nor the teacher ទាំងគ្រូបន្ថែមពាក្យមិនហ្នឹងណាis aware of មិនបានដឹងអំពី the holiday ថ្ងៃជួបសម្រាប់នៅថ្ងៃស្អែកនេះទេបែបហ្នឹងទាំងអស់គ្នាហើយយើងងាកមកកាន់លំហាត់ចុងក្រោយរបស់យើងសម្រាប់ថ្ងៃទី31របស់យើងនេះគេថាម៉េចដែរ hardly អូខេ hardly the classroom when the student started chatting loudly មានស្ទើរតែមិនថ្នាក់រៀននេះពាក្យ hardly នេះមានន័យស្ទើរតែមិនពាក្យវាគឺមានន័យស្មើទៅនឹងពាក្យថា almost not ស្ទើរតែមិនថ្នាក់រៀននៅពេលនោះសិស្សក៏បានចាប់ផ្ដើមមកជជែកគ្នាលឺអញ្ចឹងទៅបែបហ្នឹងឯងលំហាត់នេះធ្លាប់ចេញនៅក្នុងវិញ្ញាសាស្ថិតិ2កាលពីឆ្នាំ2010របស់គ្នាឲ្យតែឃើញ hardly វានៅចាំជាប់ក្នុងអារម្មណ៍ជើហ្មងគឺឲ្យតែមិន hardly had I មិនចេះចង់ឲ្យមិនទិញចឹងទេតែទៅចាំចឹងមែន hardly had I entered អញ្ចឹងទៅ hardly had I left អីចឹងទៅសួរថាមិនបានអញ្ចឹង yes វាមានហេតុផលវានេះដោយសារតែពាក្យ hardly នេះគឺជាពពួកគុណនាមដែលមានន័យបដិសេធមិនបានថាបដិសេធនេះជាប់ពាក្យ not ឲ្យតែមានន័យបដិសេធបែបហ្នឹងអ្វីដែលវាបាត់នៅខាងក្រោយនេះគឺមានទម្រង់ដូចជាប្រយោគសំណួរអញ្ចឹងមានទម្រង់ដូចជាប្រយោគសំណួរដែលយើងអាចនិយាយទៅបានថាវាមិនគឺជាទម្រង់ question like structure មានប្រយោគដែលមានទម្រង់ដូចជាប្រយោគសំណួរដល់នេះចាំឲ្យតែឃើញពាក្យ hardly ហ្នឹងគឺដឹងថានៅក្រោយហ្នឹងយើងត្រូវការទម្រង់ដូចជាប្រយោគសំណួរដោយសារតែវាប្រកបន័យបដិសេធគេឲ្យឈ្មោះវាថាជា negative adverb ឬក៏ពពួក negative adverbials ចាំមើលតោះណាដែលមានទម្រង់ដូចជាប្រយោគសំណួរ I had ដូចសំណួរអត់ទេសំណួរគួរតែ had I yeah ដូចអញ្ចឹងចម្លើយយើងប្រហែលជា B I left អត់ទេអានេះមាន subject plus verb មិនមែនជាសំណួរទេ Did I yes ដូចនឹងប្រយោគសំណួរទាំងអស់គ្នាអញ្ចឹងយើងសល់ចម្លើយ2សល់អីគេ B និង D យកចម្លើយមួយណាយើងចាប់អារម្មណ៍មើលទៅលើពាក្យ started វាគឺជា verb to នេះចាំនៅក្នុងភាសាអង់គ្លេសបើមានសកម្មភាពពីរកើតឡើងទន្ទឹមគ្នាអ្នកដែលកើតឡើងមុនគេអត់ប្រើ verb to ដូចគ្នាទេអ្នកកើតឡើងមុនណាបើមានរឿងពីរកើតឡើងទន្ទឹមគ្នាទី1មិនគ្រូចេញពីថ្នាក់ទី2សិស្សចាប់ដើមវាយអញ្ចឹងមានរឿងពីរកើតឡើងទន្ទឹមគ្នាអញ្ចឹងអ្នកទី2sorry អ្នកដែលកើតឡើងមុនហ្នឹងគេអត់ប្រើ verb to ទេមិនមែនប្រកាសថាឲ្យតែ past ដឹងតែ verb to ទាំងអស់ណាអញ្ចឹងអ្នកកើតឡើងមុនគេប្រើអីគេប្រើ past perfect ដែលយើងហៅថា had plus ជាមួយនឹង verb 3អញ្ចឹងអាណាដែលមានជាប់ had នៅក្នុងចម្លើយ B និង D yes វាជាប់ had ដោយសារម៉េចអានេះកើតឡើងទី1ហើយសកម្មភាពទី2គឺយើងប្រើ verb to ហើយជឿបញ្ជាក់មិនមានតែពាក្យ hardly នឹងទេយើងនឹងឃើញពាក្យអី barely យើងអាចឃើញពាក្យអីគេទៀត scarcely ហើយជឿបញ្ជាក់ពាក្យទាំង3ហ្នឹងគឺមានន័យដូចគ្នា hardly barely scarcely មានន័យថា almost not ហើយមិនតែប៉ុណ្្នឹងទេយើងអាចនឹងឃើញពាក្យ never ឃើញពាក្យ rarely ឃើញពាក្យ seldom ឬក៏ឃើញពាក្យ no sooner សុទ្ធតែមានន័យបដិសេធឬក៏សូម្បីតែពាក្យថា not only ក៏មានន័យបដិសេធដែរថាវាជាប់ not ឲ្យតែជាប់ not ដឹងតែយើងត្រូវការអីគេពពួក question like structure ដូចប្រយោគសំណួរបែបនឹងឯងទាំងអស់គ្នាចឹងតើឈប់ប្រែឲ្យអត្ថន័យវាមានន័យម៉េចមានថា hardly had I left the classroom មានថាខ្ញុំចេញពីថ្នាក់មិនទាន់បានប្រមាណផង when the students នៅពេលនោះសិស្សានុសិស្សក៏ចាប់ផ្ដើមជជែកគ្នាឡើងលឺបើភាសាខ្មែរយើងគេហៅបែបនេះលេងណាសិស្សក៏ចាប់ផ្ដើមវាយបាត់
មានណាគាត់ចេញពីថ្នាក់ហើយថាមកចេញលេងមកអីចឹងណាហើយជាបច្ចេកតាមពិតទម្រង់ដែលគេសរសេរបច្ច្រាស់បែបហ្នឹងគេមានប្រយោគដើមគេដែលដូចយើងធ្លាប់ឃើញចឹងមាន subject plus verb អីធម្មតាវាអត់បច្ច្រាស់ទេទម្រង់វាគឺបែបនេះទាំងអស់គ្នា I had hardly left មានន័យថាខ្ញុំអីគេស្ទើរតែមិនទាន់បានចេញពីបន្ទប់ស្រួលបួលផងសិស្សក៏ចាប់ដើមជជែកគ្នាវាយប្រយោគវាដើមចឹងនេះ I had hardly left តែដល់ពេលគេលើកមកខាងមុខចឹង had ហ្នឹងក៏មកនៅមុខដែរ hardly had ចឹងមក hardly had I left ចឹងអាហ្នឹងយើងមានតែប៉ុណ្្នឹងទេអង្គនេះហើយបើសិនជាមានចងល់អីឬក៏តើមានអីបញ្យល់ខុសខ្លះណាមួយជួយ comment នៅក្នុង comment មកហើយអរគុណច្រើនសម្រាប់ការតាមដានមកដល់ថ្ងៃទី31នេះជួបគ្នានៅវីដេអូក្រោយៗទៀត